គ្រូបង្វឹកជំនាញជាតិកីឡា baseball កម្ពុជាមានក្តីរំភើបព្រោះថាកម្ពុជានឹងឈ្នះពានរង្វាន់ Indo China Baseball Dream League 2023 DGB Cup នៅប្រទេសឡាវដែលការប្រកួតនេះនឹងធ្វើឡើងពីថ្ងៃទី24ដល់ថ្ងៃទី26ខែកុម្ភៈឆ្នាំ2023លោក Andrew William Baker ដែលជាគ្រូបង្វឹកកីឡា baseball កម្ពុជាបានដឹងថាក្រុមជំនាញជាតិកម្ពុជានឹងត្រូវចូលរួមព្រឹត្តិការណ៍ Indo China Baseball Dream League 2023នៅប្រទេសឡាវរយៈពេល3ថ្ងៃដើម្បីប្រជែងពានជាមួយម្ចាស់ផ្ទះឡាវថៃនិងវៀតណាមក្រុមវឹកដែលមានបបិសោតជាច្រើនរូបនេះបានបន្ថែមថាអ្វីដែលលោកគាត់សម្គាល់នោះគឺក្រុមកម្ពុជាមានសមត្ថភាពលើគេបន្ទាប់មកទៀតគឺប្រទេសថៃដោយសារតែលោកជាអ្នកបង្ហាត់ផ្ទាល់ដូច្នេះលោកដឹងពីសមត្ថភាពកីឡាករកម្ពុជាច្បាស់ខណៈការវឹកហាត់ត្រៀមសម្រាប់ការប្រកួតមានរយៈពេលវែងនិងពេញលេញល្អទៀតនោះនាំឲ្យក្រុមវឹកជំនឿជាតិខាងលើជឿជាក់ថានឹងឈ្នះពានត្រឡប់មកកម្ពុជាវិញពេលវេលាដែលយើងក្នុងការប្រកួតហ្នឹងគឺយើងប្រកួតរយៈពេល3ថ្ងៃប៉ុន្តែយើងទៅនេះគឺ5ថ្ងៃហើយការប្រកួតហ្នឹងគឺ Indo China Dream League ឬក៏យើងហៅមួយទៀតគឺ DGB Cup ចំនួនប្រទេសដែលចូលរួមហ្នឹងគឺយើងមាន4មានថៃឡាវវៀតណាមហើយនិងកម្ពុជាយើងហើយប្រទេសដែលគាត់គាត់ថាខ្លាំងហ្នឹងគឺកម្ពុជាយើងខ្លាំងទី1បន្ទាប់មកថៃគាត់ថាគាត់ថាពួកយើងបានជឿខ្លួនរួចរាល់ល្អហើយការបកខាត់របស់យើងហើយថាពួកយើងនឹងធ្វើបានល្អ baseball កម្ពុជាយើងនឹងលេងបានល្អអញ្ចឹងគាត់ថាយើងអាចមានចំនួនក្នុងការជឿជាក់ទៅលើឆ្នាំបានកីឡាកររបស់យើងគឺយើងបានជឿខ្លួនក្នុងការបកខាត់ទាំងគ្រប់វឹកអីគឺយើងមានការបកខាត់ដូចជាកីឡាករកីឡា baseball កម្ពុជាយើងសង្ឃឹមថាអាចមកឈ្នះការយកពានរង្វាន់ក្នុងកម្មវិធីនេះសូមបញ្ជាក់ថាព្រឹត្តិការណ៍ Indo China Baseball Dream League 2023 DGB Cup នៅប្រទេសឡាវធ្វើឡើងពីថ្ងៃទី24ដល់ថ្ងៃទី21ខែកុម្ភៈឆ្នាំ2023 4ប្រទេសចូលរួមប្រកួត